ដឹងអីអាកាយហ្នឹងដើរចតើតជើងណាញោមបាបកម្មហ្នឹងមានកម្មមកក៏ឲ្យដើរជើងមួយអញ្ចឹងឃើញទេដើរខ្ញែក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 ចតើតរហូតបែកជើងហ្នឹងមករឿងស្បែកជើងនឹងមានកម្មហ្នឹងនៅអួតខ្លួនឯងស្អាតទៀតកើតមកមានកម្មអញ្ចឹងណាហើយអញ្ចើមនុស្សប្រុសមានបាច់គូសមានបាច់កោមានបាច់ថែមកតុយអីណាមានបាច់ទៅស័កឲ្យភ្លឺឲ្យច្បាស់អីហើយមនុស្សស្រីមានអាស័កផងមានអាទៀងផងមានអាស្អីផងសពគ្រប់ហើយច្រមុះមនុស្សប្រុសមានដែរដាក់ជាប់ញោមញោមអើយដូចច្រមុះអាត្មាអីច្រមុះយុអីនេះបើមានគេដាក់ជាប់ច្រមុះអីទៅដាក់អង្គាអូយវិទេសនាបែបសបងអ្នកម៉ួយហៅទេច្រើនជាមកស្រួយតែអត់ទេតែញាតិញោមស្រីញាតិញោមខ្លះគាត់កម្មញោមមកតើយកទៅដាក់ជាប់ទៅបានស្អាតអាហ្នឹងកម្មមួយទៀតហើយបើនិយាយពីរឿងសក់វិញវិញពីផ្លុំនោះផ្លុំអាប្រដាប់អីមួយដាក់ពីលើក្បាលទេញោមហើយជុកកម្មញាតិញោមមនុស្សប្រុសដូចម្ដងប៉ុណ្ណឹងទេណោះប៉ុណ្ណោះហ្នឹងហ่ะហើយប្រពេកូនលួងលោមកូនបច្ចុប្បន្នបំបៅទៅដោះឪមនុស្សប្រុសមានដោះឲ្យកូនបៅអត់អត់ហ្នឹងមិនក៏កាន់ជើងមនុស្សប្រុសម៉េះមិញសោះមនុស្សប្រុសមានទុកស្មើមនុស្សស្រីច្រឡំហើយមនុស្សស្រីមានទុកច្រើនជាងញាតិញោមកាត់ជើងក្រោយចង់កាត់ជាស្រីទៀតទេឬចង់កាត់ជាប្រុសម្ដងហាក់និយាយទៅកាត់ខ្ទើយហ្នឹងអាខំឆ្លោយប្រយ័ត្នដូចមាត់ហ្នឹងអាផ្ទើយក៏ដែរផ្ទើយហ្នឹងមិនមែនមនុស្សទេហ៎ផ្ទើយហ្នឹងមនុស្សដូចយើងអញ្ចឹងណាហ្នឹងមានបេះដូងដូចយើងហ្នឹងតើកុំស្អប់កុំខ្ពើមបើចង់និយាយថាញោមញាតិជពុតបរិស័ទទាំងអស់គ្នាប្រហែលជាញាតិញោមខ្លះដែលຕົកខ្លាំងពេកអាចសុំជាក្រោយទៅកាត់ជាមនុស្សប្រុសវិញឯងទឹកភ្នែកយំក៏យំច្រើនជាងមនុស្សប្រុសដែរតើព្រះអង្គសម្ដែងកំខឹងថ្មណាព្រះអង្គត្រាស់ថាកំណើតជាស្ត្រីជាកំណើតដែរបន្តិចជាងបរោះបរោះសម្បូរបនច្រើនជាងប៉ុន្តែអ្នកធ្វើបនហ្នឹងក៏អញ្ចឹងដែរសម្បូរតែញាតិញោមស្ត្រីនេះទេបរោះដល់សបនសម្បូរពេកភាកច្រើនមានសេចក្តីប្រមាថមានសេចក្តីប្រមាថហើយស្ត្រីដឹងតែខ្លួនឯងមានទុកអញ្ចឹងខំប្រឹងសម្រុកធ្វើបនគ្នាមករោងសិតតែស្យសិតតែយាយសិតតែស្ត្រីទាំងអស់ញាតិញោមញាតិញោមអីមកពីមានទុកច្រើនពេកហើយឃើញច្បាស់នឹងភ្នែកផ្ទាល់នឹងភ្នែកអញ្ចឹងឯងគឺមានទុកច្រើនអញ្ចឹងនឹងបកែទ្រាំបើនិយាយពីបកែទ្រាំមកលោកយាយបាសកាមិច្យែនហ្នឹងអោមិច្មែនហ្នឹងលោកតាដេពុំហ្នឹងអាជីវិតរបស់លោកទាំងពីរហ្នឹងទ្រាំណាស់ទ្រាំមិនដឹងទ្រាំរឿងអីខ្លះទ្រាំនឹងឈឺទ្រាំនឹងក្តៅត្រជាក់ទ្រាំនឹងស្រេកឃ្លានគេណាកូននឹងឯងជួននឹកឃើញជួនមិននឹកឃើញពេលឈឺពេលជាមានពេលខ្លះនឹងកត់នឹងកោសខ្យល់ផងអីផងនឹងពឹងលោកផងពឹងនិស្សិតនៅនឹងកូនក្មេងចៅក្មួយនឹងផងកោសខ្យល់ជូនអញ្ចឹងទៅនឹងគឺថាមានការអត់ធ្មត់ណាស់អត់ទ្រាំណាស់លោកយាយក៏នៅនេះក៏ទ្រាំជំងឺសពគ្រប់ណាមើលថែចៅយ៉ាងណាថ្ងៃនេះកូនចៅប្រុសស្រីចម្រើនប្រជញ្ញជូនគឺជាកិច្ចតបស្នងមួយដ៏យ៉ាងប្រសើរនឹងការអត់ធន់ការអត់ទ្រាំត្រឡប់បានមកវិញតបស្នងមកវិញគឺកតញ្ញូកតវេទីថ្ងៃនេះដែលកូនចៅប្រុសស្រីទាំងអស់បានធ្វើបុណ្យចម្រើនប្រជញ្ញសង្កតាតេកណាទានជូននឹងល្អញាតិញោមធ្វើបុណ្យអញ្ចឹង
ហ្នឹងល្អណាស់ហើយម្យ៉ាងទៀតគឺជាប់តាក់ទងជាមួយនឹងដំណើរនៃជីវិតរបស់មនុស្សម្នាក់ម្នាក់ញាតិញោមណាគឺថាដំណើរត្រូវស្លាប់បន្តទៅទៀតយើងឃើញអំពីទោសរបស់លោភៈទោសរបស់រាគៈនឹងអាទុកទាំងអស់នឹងឯងគឺការចេញមកអំពីឫសគល់របស់បាបទាំងឡាយ3យ៉ាងឃើញទេណាលោភៈនឹង1ទោសៈនឹង2មោហៈនឹង3ណាប៉ុន្តែសូមលើកតែមួយទេចង់និយាយអំពីរាគៈឬក៏លោភៈនឹងឯងចរិតរបស់មនុស្សដែលច្រើនទៅដោយរាគៈនឹងមាន6យ៉ាងអ្នកញោមចាំសង្កល់មើលមិនបាច់មើលអ្នកតន្ត្រីមើលខ្លួនយើងនេះបើធေါ6នឹងមាននៅក្នុងយើងយើងត្រូវដឹងថាយើងនឹងជាបុគ្គលរាគៈចរិតមនុស្សរាគៈចរិតមិនមែនទោសៈចរិតមិនមែនមោហៈចរិតមិនមែនពុទ្ធិចរិតមិនមែនសទ្ធាចរិតណាហើយក៏មិនមែនជាបុគ្គលចរិតដន្ត្រីដែរណាគឺចរិតនឹងមាន6យ៉ាងចរិតរបស់មនុស្សយើងញាតិញោមលោភៈទោសៈមោហៈពុទ្ធិសទ្ធានៅក្នុងនោះសូមលើកអំពីរាគៈចរិតមួយជូនញាតិញោមទី1មនុស្សរាគៈចរិតនឹងគឺមាននៅធម៌មួយគឺមាយាកលឧបាយល្បិចក្លែងធ្វើឲ្យគេយល់ខុសការពិតនឹងមាយាញាតិញោមទាំងអស់គ្នាមានទេអត់ទេមានទេអត់មាយាមានទេអត់អត់ទេហ៎អូយល្អល្អហ៎អូយល្អអត់មានមាយាសោះអូយល្អអត់មានមាយាសោះបន្តែមេពីណាមកប្រាប់លោកកដាវងថាកណាមានមាយាវាមិនដែលទុកក្នុងពោះហ្នឹងយ៉ាងច្រើនមានឆ្លើយទៅប៉ុណ្ណឹងនោះខាងនោះអីអស់មាយាអីក្នុងខាងនោះអត់មានទេហ៎ខាងនេះអស់លីងហ្មងណាសំបីតែបន្តិចក៏គ្មានទេអស់លីងមាយាអ្នកអង្គុយលើផ្ទះថ្មហ្នឹងក៏អញ្ចឹងអស់លីងមាយាហ្នឹងហើយញោមលឺតាមាយាប៉ុណ្ណឹងញោមដឹងថាល្អឯអាក្រក់មាយាល្អឯអាក្រក់ហ្នឹងហ่ะប្តីមកពីស្រែមកពីស្ទូងវិញបាយមិនទាន់ដាំស្លក៏មិនទាន់ទិញបន្លែមិនទាន់ចិតបន្លែម៉ោង2ដល់10ហើយប្តីមកដល់អូយឈឺពោះអូយឈឺក្បាលឲ្យទៅមកវិញលេងបៀញោមអើយអាអូនក្តៅខ្លួនអូនរវល់ណាស់អូនបានតាមបាយឲ្យប្តីទេតាមឲ្យអូនញ៉ាំផងអូយក្តៅអីទៅពីងទាំងខាងឆ្វេងបន្តិចមិញបងអូយទាញទាញទៅសៃទាញល្អអីចឹងល្អអត់ហើយធ្លាប់អត់អើយល្អណាស់ថាថាល្អល្អហើយអ្នកតាំងអាលៀងហ្នឹងល្អទាំងអស់អត់ធ្លាប់ទេគ្មានពីណាធ្លាប់អញ្ចឹងអីមួយគ្មានមួយទេទាំងអស់ទៅមកហ្នឹងហ่ะអានឹងគេហៅថាមាយាល្បិចកលពុទ្ធបុត្រកុហកបំភ្លើសការពិតនឹងអត់ឈឺផងថាឈឺអញ្ចឹងទៅអាហ្នឹងនឹងមាយាហ្នឹងគឺជាលក្ខណៈសង្កលរបស់មនុស្សតោមនុស្សរាគៈចរិតហ្នឹងគឺអញ្ចឹងណាខ្ញុំណាត្រូវដឹងថាមាយាហ្នឹងគឺជាបាបមាយាហ្នឹងគឺជាអកុ
អកុសលហើយទី2ព្រះអង្គសំដែងសាថាយៈណាអំនួតអួតអាងបោកបញ្ឆោតអំនួតអួតអាងមនុស្សប្រកែអួតអាងហ្នឹងញោមអូយបានកម៉ាពៀនាពីណាមកទឹកចេញវិទូក្អោបក្អោបនិយាយពីពៀនាដើរអត់មានបុណ្យសោះហ្នឹងដើរទៅចង់ភូមិលេងអញ្ចឹងហ៎ញោមញោមអើយគ្មានទិញអីផងណាទៅផ្សារទៅមកជុំផ្សារមកវិញមកចង់បង្ហាញអាវថ្មីចង់បង្ហាញកម៉ាពៀនាថ្មីចង់បង្ហាញកង់កូនទិញឲ្យថ្មីម៉ូតូថ្មីជីលេងយ៉ាងតែខ្ញុំជីមើលមេឃហើយអត់មើលផ្លូវទេចូលបន្លាយភ្លក់ហ្នឹងហើយអញ្ចឹងអួតអួតនឹងជាមនុស្សលក្ខណៈរាគៈចរិតប្រការទី2ញាតិញោមប្រកែខាងអួតអូអាមកភូមិនឹងគ្មានពេលណាដល់អញណាហ្នឹងណាអួតបើពេលអួតនឹងភាសារបស់មនុស្សគេហូបទឹកស្វឹងអីទេអួតនឹងនោះបញ្ញាញោមសួរថាអួតនឹងបុណ្យឬក៏បាបនៅរាគៈចរិតបកលលក្ខណៈទី2គឺសាថាយៈអំនួតអួតអាងណាញោមណាມັນប្រព្រឹត្តទៅជាកុសលឡើយនឹងគួរលះបង់ឬក៏គួរទុកសាថោកទី3មេណោការប្រកាន់ខ្លួននឹងប្រកាន់ខ្លួនណាអញនឹងវាក្រន់បានណាមនុស្សມັນស្មើជាមួយអញមកនៅចិត្តអញបានទេអញនឹងអើហើយមួយទៀតអូយខ្ញុំនឹងអន់ណាស់ខ្ញុំនឹងក្រណាស់ខ្ញុំនឹងគ្មានទេមិនហ៊ានទៅប្រទឹមជាមួយអ្នកទេខ្ញុំនឹងអូយមិនហ៊ានទេលោកអើយអាហ្នឹងក៏មានអ្នកដែរហើយគិតថាអញស្មើនឹងគេដែរអញ្ចឹងអញនៅតំណែងសមជាមួយគេឲ្យតែមានការលើកខ្លួនប្រៀបផ្ទឹមជាមួយនឹងអ្នកនេះប្រៀបផ្ទឹមជាមួយនឹងអ្នកនោះអាហ្នឹងព្រះអង្គសម្ដែងថាជាមានអ្នកដូចគ្នាអញ្ចឹងញោមកុំប្រកាន់ខ្លួនញោមអ្ហាកុំប្រកាន់ខ្លួនរស់នៅយ៉ាងសាមញ្ញធម្មតាមានក៏ដោយធម្មតាក្រក៏ដោយធម្មតាចេះក៏ដោយធម្មតាមិនសូវចេះក៏ដោយធម្មតាប៉ុណ្ណឹងធាត់ក៏ដោយស្គមក៏ដោយធ្វើចិត្តធ្វើសន្តានកុំយកទៅប្រៀបផ្ទឹមជាមួយនឹងអ្នកនេះនឹងអ្នកនោះតែចាប់ផ្ដើមមានធម៌មានអ្នកប្រៀបផ្ទឹមខ្លួនជាមួយនឹងអ្នកនេះអ្នកនោះហើយគ្មានថ្ងៃបានសេចក្តីសុខទេណោះញាតិញោមញាតិញោមមើលបាច់ផ្ទឹមគេទេគេមានទៅយើងធម្មតាមានអីអស្ចារ្យមានអីចម្លែកអ្នកមាននោះអត់ងាប់ទេហ៎ងាប់ទេងាប់ងាប់ឆាប់ជាងយើងទៅនោះចាំមើលទៅម្ដាយអ្នកមានណាជីកម្ដៅម្ដង10ហិកតានេះជីក2ម៉ែត្រម្ដៅ2ម៉ែត្រស្មើយើងដែរណោះហើយអ្នកមានឃ្លានបាយអត់អើបើមានអីអត់ហូបបាយឲ្យពោះតាន់ហ្មងអាហ្នឹងសឹមថាឃ្លានដូចយើងដែរហ្នឹងដល់ពេលឥឡូវអ្នកមានឃ្លានជាងយើងទៀតហ៎ឆាប់ហេវហ្នឹងអាមានទៅណាហើយអ្នកមានហ្នឹងឈឺឯងឈឺឈឺដែរហ្នឹងដូចតែយើងហ្នឹងគ្មានអីខុសគ្នាផងហ្នឹងអូអឺដូចគ្នាសោះអញ្ចឹងចាំបាច់អួតចាំបាច់ប្រៀបតឹមធ្វើអីនោះញ៉ាំមកអ្នកមានចេះឈឺចេះកេះអត់អីលោកលោកទេចកេះដៃចេះអីអត់ឈឺទេចេះថាហ្មងតានេះចកេះដាក់ដៃអត់ឈឺអាឆ្អឹងយើងធម្មតារួចទៅយកដៃមកស្វាន់ជាប់ឆ្អឹងអត់ឈឺទេឈឺតើញោមនេះតោះតែឆ្អឹងដៃខូចចកេះនេះកុំអីកូនបីអើយគេសម្រោះប៉ណេះប៉ណេះដែរមានចាញ់លោកគ្រូមេកត់អីប្រមាណសម្រាប់ព្រះអង្គគ្រូវិញមានប្រអន់អីប្រមាណលោកចកេះលោកនៅល្អលោកអាចទៅវគ្គបន្តបាន
ឯនេះខូចចកេះហើយអត់នោះមោទនាអឺយកទៅយាយអើយប្រយ័ត្នសាធុនោះប្រយ័ត្នចកេះដាក់ដៃដូចអាត្មាទៅអាហ្នឹងគឺចង់ចម្រើនពរជូនចាំថាគ្មានអីលើសគ្នាទេកុំប្រៀបតឹមបាយទៅប្រៀបជាមួយអ្នកណាទេគេផ្ទះគេយើងផ្ទះយើងគេផ្ទះគេយើងផ្ទះយើងគេមានសុខមានទុក្ខរឿងរបស់គេយើងមានសុខមានទុក្ខរឿងរបស់យើងរៀងរៀងខ្លួនណាញាតិញោមកុំប្រៀបតឹមជាមួយគេក៏ឃើញគេមានជាងយើងអើយឯងក្រណាស់ណាដល់រៀងមានជាងគេបន្តិចអូអញមិនធម្មតាទេចឹងហ្នឹងញាតិញោមវាហោអញ្ចឹងហោអញ្ចឹងអាហេហោហ្នឹងមិនមែនបំណាបាបទាំងអស់ហ្នឹងចឹងកុំចូលចិត្តចម្រើនទៅដោយមានអ្នកកោលើកប្រកាន់ខ្លួនប្រៀបតឹមនឹងអ្នកនេះណានោះអាហ្នឹងជាលក្ខណៈបុគ្គលដែលច្រើនទៅដោយរាគៈចរិតធម៌ទី3ធម៌ទី4ព្រះអង្គសម្ដែងថាបាបច្ឆតាមានសេចក្តីប្រាថ្នាលាមកណែអាប៉ុណ្ណឹងឯងមិនដមោមទេមនុស្សរាគៈចរិតហ្នឹងណាញោមចង់ឲ្យតែគេវិនិច្ឆ័យអូយកាលបានផ្ទះវានឹងឆេះទេអញហើយបនឲ្យទៅវាឆេះផ្ទះឲ្យងាប់បើអស់ទៅមានចេះតែទៀតអាហ្នឹងបនមេបាបណែប្រាថ្នាឲ្យគេងាប់អញ្ចឹងបាបហើយណាឈប់ប្រាថ្នាអញ្ចឹងអូយគាត់នឹងកុំឲ្យលក់ដាច់លក់ឲ្យអេទៅណែអាចិតហ្នឹងឯងត្រូវដឹងថាបាបហ្នឹងណាអាហ្នឹងបាបអូយធ្វើស្រូវនឹងឲ្យស្រូវនឹងឆេះឲ្យអស់ទៅឲ្យស្រូវនឹងកុំឲ្យមានក្របអីឲ្យចាញ់ស្រូវខ្ញុំទៅនឹងឲ្យស្រូវកុំឲ្យបានផលអើមេអើយកុំភ្លៀងអីយ៉ាត់ពីបានផលច្រើនជាងខ្ញុំអាចិតចំណែនអាចិតប្រាថ្នាក្នុងរឿងមិនល្អអញ្ចឹងអានឹងបាបណាខ្ញុំណាអានឹងបាបអញ្ចឹងកុំឲ្យមានចិត្តប្រាថ្នាលិមោះមានចិត្តប្រាថ្នាបាបទាំងឡាយផ្សេងផ្សេងក្នុងបុគ្គលណាណាទាំងអស់នឹងព្រះអង្គសម្ដែងធម៌ទី4រាគៈចរិតបុគ្គលលះបង់ធម៌នឹងបានមិនមែនជាបុគ្គលក្រាស់ទៅដោយរាគៈទេចំណែកទី5ព្រះអង្គសម្ដែងមហិច្ឆតាសេចក្តីប្រាថ្នាតំចង់បានជាអ្នកធំចង់បានតំណែងធំចង់បានជាមេភូមិមេឃុំមេស្រុកណាមេខេត្តចវាយខេត្តចង់ធ្វើជានាយករដ្ឋមន្ត្រីចង់ធ្វើជាប្រធានាធិបតីចង់ទៅធ្វើទៅធំហ្នឹងអត់ត្រូវនៅត្រឹមមកកន្លែងទេត្រូវទៅឡើងបនឡើងស័ក្តិអញ្ចឹងចុះចង់ទៅធ្វើអ្នកធំហ្នឹងឯងអាហ្នឹងឯងជាប្រភេទលក្ខណៈមនុស្សរាគៈចរិតគឺជាអកុសលមានតែបានសុខអីញាតិញោមហ្នឹងចេះតែចង់បានលភឋានៈតំណែងជាអ្នកធំអញ្ចឹងមានតែបានសុខអីនោះញោមណោះមែនទេអ្នកធំអ្នកតូចងាប់ដូចគ្នាអ្នកធំអ្នកតូចពេលក្អកមកឮដូចគ្នាញោមវាមិនដែរអ្នកធំហ៊ូហ៊ូហ៊ូអ្នកតូចហេហេវាមិនដែរណោះញោមណោះគ្រាន់ថាសើចវិញខុសគ្នាបន្តិចអ្នកធំគេសើចយីគេសើចមកអញ្ចឹងហ្នឹងមានណាដល់អ្នកតូចសើចមកស្ងួតហេវាអស់លីងហ្មងញោមស្ងួតរៀងខុសគ្នាខ្លះអញ្ចឹងដែរមែនណាអ្នកតាំងរលៀងលើអត់យាយម្ដុំនេះលើអត់ហើយមានស្អីខ្សឹបគ្នាញឹមកវួយកេះសោអញ្ចឹងហ្នឹងប្រយ័ត្នលួយស្រឡាញ់លោកគ្រូមេកតអាត្មាអត់ឲ្យទេប្រាប់ទៅហើយណែអ្នកកូនអ្នកប្រសូតញោមនេះអ្នកប្រសូតទេហ្នឹងបងគ្រូហ្នឹងអ្នកប្រសូតស្គាល់ភូមិប្រសូតទេនៅឯណាវិញចោលទៅពីងឯណានោះវិញ
នៅនោះហ្នឹងហ្នឹងអាតខាន់ទីចូលអេច្បាស់ដល់និយាយទៅច្បាស់ពេកគុំបន្ទប់សិនទៅនិយាយអស់ឲ្យលេងអញ្ចឹងហ្នឹងអាហ្នឹងអាអញ្ចឹងគឺរាគៈចរិតធម៌6យ៉ាងធម៌ទី5គឺមហិច្ឆតាកុំប្រាថ្នាធំពេកញោមអាហ្នឹងជាប្រភេទនៃសេចក្តីទុក្ខលំបាកចុងក្រោយគេអសន្តិភិតាការមិនសន្តោសមិនចេះប្រោមមិនចេះល្មមអាត្មាមើលយកញោមដូចនៅខ្វះច្រើនណាតាមមើលនេះដូចមិនទាន់គ្រប់ទេមុខហ្នឹងនៅខ្វះច្រើនណាអត់ទាន់ប្រោមអត់ទាន់ល្មមអត់ទាន់គ្រប់ទេបានប៉ុណ្ណេះនៅខ្វះប៉ុណ្ណោះបានប៉ុណ្ណោះខ្វះប៉ុណ្ណេះខ្វះរហូតមុខហ្នឹងដូចខ្វះច្រើនទៀតណាមុខខាងនោះខាងនោះក៏ខ្វះដែរណាខាងនោះណាខងចុងរងហ្នឹងនៅខ្វះម៉ានណាខាងនោះហើយលោកយាយអាចក្រោយទៅតុបតុបនោះមិនចឹងទៅនោះនៅខ្វះច្រើនណាស់នោះអាត្មាចូលមកដល់សុខសบายអីហើយជាអីហ្នឹងអានៅខ្វះនៅខ្វះអាកន្លែងជាហ្នឹងបានតែអាត្មាហ្នឹងវាខ្វះជាវានៅឈឺចឹងមកគាត់សួរជានៅអត់ខ្វះជំងឺអីខ្វះអីទៀតទេហ៎អញ្ចឹងរឿងហ្នឹងគឺត្រូវចេះព្រមត្រូវចេះគ្រប់អ្វីអ្វីសម្បត្តិក្នុងលោកហ្នឹងយើងមិនមែនមិនធ្លាប់មានទេញោមណាលោកយាយម្នាក់នេះឈ្មោះអីឈ្មោះអីនេះយាយព្រំនេះណាំលោកយាយណាំហ្នឹងពីមុនមិនធម្មតាទេណាញាតិញោមមិនមែនកតុកចប់ចឹងទេពីមុនណាមហាសិទ្ធិលើពិភពលោកគាត់ណាមាសរបស់យាយញ៉ាំយាយណាំហ្នឹងយាយញ៉ាំគាត់មាសរបស់យាយណាំមាសអណ្ដៅ3ហត្តាក៏ជីកអណ្ដៅដាក់មាសគាត់ដាក់អត់អស់ហើយហើយឥឡូវមកកើតនៅតាំងលៀងធ្វើកតបតិបខ្ញុំមាសហ្នឹងវាຕົកនៅជាតិហ្នឹងអស់ទៅຕົកនៅឌូបៃហ្នឹងអស់ទៅគេយកអស់ទៅចាក់ដាក់ចូលរដ្ឋគេធ្វើរៀបចំអភិវឌ្ឍប្រទេសជាតិធ្វើស្ពានធ្វើអីទៅគាត់មកកើតនៅនេះមកសហម្បតីព្រំធ្វើមិនដឹងយ៉ាងទៅញ៉ាំខ្ញុំសហម្បតីព្រំអាហេមាននឹងខ្លួនឯងមហាសិទ្ធិហ្នឹងប៉ុន្តែឃើញហើយញាតិញោមលះបងអស់លេងភ្លេចគ្រាន់តែស្លាប់ភ្លាមមកកើតជាថ្មីអ្វីអ្វីជាតិមុនភ្លេចអស់ភ្លេចអលិញអាចពាក់លុយគេមិនអត់តន់សងគេក៏ភ្លេចអស់ដែរនឹងនិយាយយាយផ្សេងណាមិនមែននិយាយណាំទេពាក់លុយគេនឹងនិយាយនៅព្រះវិហារនោះឯងនិយាយណាំនេះល្អនឹងពីណាមកថាដែរស្គាល់ដែរនឹងនិយាយថាទៅឧទាហរណ៍ញោមស្គាល់ថាណែប្រោមល្មមជាតិនេះយើងមានប៉ុណ្ណាប្រោមល្មមប៉ុណ្ណឹងមិនបាច់ចង់មានទៅណាទេធ្លាប់មានអស់ហើយធ្លាប់មហាសិទ្ធិនឹងធ្លាប់អស់ហើយម្នាក់មានខ្ញុំបំរើជុំវិញឯខ្លួន30 40នាក់នោះមួយថ្ងៃគ្រាន់តែមុជទឹកដូចអ្នកធំរងថ្ងៃភ្នំពេញទេគាត់មួយទឹកមែនតើដូចកូនថ្មីតែដោះក្អែក៏លែងចេះដោះខ្លួនឯងគេដោះឲ្យពាក់អាវគេពាក់ឲ្យជូតខ្លួនគេជូតឲ្យហើយមួយទឹកមែនតើយើងតាមពីងនេះយើងដួសទឹកចាក់មុជដល់ពេលគាត់មានមែនតើគាត់ដេកត្រាំនៅក្នុងគាត់សមានត្រាំក្នុងអាងដូចកូនថ្មីអញ្ចឹងញាតិញោមអ្នកដែលគាត់មានមែនតើមើលកន្លែងមួយទឹកគាត់វាមានតែកន្លែងមួយដេកហើយគេថាគេស្រួលមែនតើនេះគេលែងមុចចាក់ដូចយើងគេដេកច្រាំអញ្ចឹងហ្មងដូចកូនក្មេងហ្មងគេមែនអីយាយមានស្អីលើយើងអ្នកតាំងលៀងនៅបាត់ធាយអីប្រមាណនោះយាយណោះ
អឺបាច់ចាន់ប្រាថ្នាអីច្រើនពេកទេប៉ុណ្ណឹងបានហើយគ្មានពីណាលើសពីណាប្រមាណនេះណហើយគ្រប់អីនៅប៉ុណ្ណឹងនៅទៀតនៅខ្វាយទៀតនៅត្រូវការ5,000 ទៀតយកមកបង់ធនាគារផ្ដាច់ទៅអីហ្នឹងហើយចឹងគឺញាតិញោមទាំងអស់គ្នាសូមជម្រាបគ្រប់ថាតាមអាត្មាទាំងអស់គ្នាបើចង់គ្រប់បើចង់គ្រប់ត្រូវឈប់ចង់បើចង់គ្រប់ត្រូវឈប់ចង់បើនៅចង់មិនគ្រប់ឡើយបើនៅចង់มันครบឡើយដូច្នេះហើយត្រីឈប់ចង់គាត់ឲ្យញោមឈប់ចង់គ្រប់តែឥឡូវឈប់ឥឡូវគ្រប់មួយផ្លែតមកគ្រប់តែ5នាទីក៏បានណាកំពុងតែអង្គុយស្ដាប់លោកទេសពះនៅផ្ទះលោកតាពុំលោកយាយម៉ែនថ្ងៃនេះអូននៅផ្ទះកូនគាត់ថ្ងៃហ្នឹងសាកគ្រប់មួយផ្លែតហ្នឹងមើលមានខ្វះអីទៀតឥឡូវនេះខ្វះអីទៀតឥឡូវនេះគ្រប់អស់ហើយតាចៅក៏មានកូនក៏មានធនាគារមានតន់ដល់ថ្ងៃបងឯណាឥឡូវយើងគ្រប់សិនណាឆ្នាំលេរួយហើយតាឃើញទេគ្រាន់តែនៅចិត្តដល់ម៉ោងហូបបាយទៀតឥឡូវហើយអាហ្នឹងកុំអាហ្នឹងពេលបន្តិចទៀតទេបាទឥឡូវនេះឲ្យគ្រប់សាកមើលសាករៀនគ្រប់ប៉ុណ្ណឹងមើលមានត្រឹកខ្វះអីទៀតឥឡូវនេះអ្នកងាប់ទេងាប់អស់ហើយតាហើយយើងមានតន់ងាប់ឯណាហើយខ្វះឯក៏ខ្វះម៉ាស់ឲ្យវាចេះគ្រប់មុននឹងសេចក្តីស្លាប់បន្តឲ្យស្គាល់រសជាតិគ្រប់ខ្លះទៅមើលអ្នកអឺអ្នកណាំអះណាក៏បែរដៃផងឥឡូវហើយត្រូវដៃយាយលហើយយាយអត់បានចាប់ជើងទាញលហើយអញ្ចឹងគឺធម៌រាគៈចរិតទី6គឺអសន្តោអសន្តតិតាគឺថាជាអ្នកមិនចេះព្រើមិនចេះល្មើមិនចេះសន្តោសក្នុងបច្ច័យ4តាមមានតាមបានសូមជាអ្នកគ្រប់គ្រាន់ពីពេលនេះទៅគ្រប់គ្នាឲ្យតែយើងចេះគ្រប់ចេះល្មើលែងត្រូវការលែងប្រាថ្នាឲ្យទៀតតែប៉ុណ្ណឹងរស់ហើយខ្ញុំប៉ុណ្ណឹងបានហើយខ្ញុំកូនចៅប៉ុណ្ណេះទ្រព្យសម្បត្តិប៉ុណ្ណេះផ្ទះនៅប៉ុណ្ណេះអ្នកខ្លះមិនបានប្រហែលនឹងផងនោះអ្នកខ្លះទៀតកំពុងដាក់អុកស៊ីហ្សែនតេតនៅប៉ែតព្រោះយើងមានបានតែដាក់អុកស៊ីហ្សែននៅឆ្កឹងចុងឯណាហើយអាញឹមឡើងកពួចដាក់លោកទេយ៉ាងវង្ហានេះឃើញទេលើកដៃសំពះបានអ្នកខ្លះលើកតែដៃលើកមួយផងដើរតាណាក៏ដើរមួយអង្គុយអត់ទេគេហូចនឹងអង្គុយមិនបានទៀតនៅកតេនមកកន្លែងទេខ្លះទៀតងាប់ពីម្សិលមិញបាត់ហើយយើងប៉ុណ្ណឹងឯងហៅអីទៀតឥឡូវនេះហៅអីទៀតឥឡូវនេះទីភ្ញាក់អូស្រែកប៉ុណ្ណឹងភ្ញាក់ដែរចឹងគ្រប់ហើយរៀនគ្រប់ពីឥឡូវនេះទៅលោកតាពុំឃើញទេគាត់សុំអនុញ្ញាតពីប្រពន្ធគាត់លោកយាយម៉ែនទៅនៅវត្តគាត់គ្រប់ល្មមបលឹមឡើងយ៉ាងកានកើកកត់ភ្នៅមកបនមកប្រកេនចង្ហាននេះអាចារ្យធំគាត់ហ្នឹងហើយសារាវ័នគាត់ហ្នឹងអាចារ្យធំហ្មងញោមមានវាណាខ្ពស់ជាងគាត់ទេសារអ្នកទៀតគាត់អាចារ្យធំជាងគេខ្ពស់ជាងគេហើយយ៉ាងកាញ់គឺថាមកសារាវ័នហ្នឹងគាត់ចាស់ជាងគេញោមហ្នឹងហើយហើយក៏គាត់នឹងហូបឆ្នាំជាប់ជាងគេដែរខ្ញុំហូបជាប់ចឹងដែរហ្នឹងហើយសូធរ
ហើយគាត់សោចមើលមិនដឹងទេតើអ្នកស្គាល់គាត់មិនដឹងគាត់សោចមុខអញ្ញឹមនៅនឹងខ្ញុំណាយ៉ាងកាញ់គាត់អាត្មាយ៉ាងកាញ់មិនលឺដូចអាត្មាអញ្ចឹងឯងយ៉ាងកាញ់និយាយកុសលកម្មម៉ាំងមែនលឺអញ្ចឹងឯងឡងក៏អញទៅកុសលកម្មម៉ាំងអូសលេងគាត់អាចារ្យធំហ្នឹងញោមអើយចាធំចំក៏ហើយទៅក៏សារកម្មណាហើយហើយចេះស្រឡាញ់ចេះប្រអប់ប្រអប់បន្តិចចុះអាប់ផងលើកផងបើអ្នកមកចូលបុណ្យហ្នឹងអាម៉ែហើយកូនម៉ែសេរី55អញ្ចឹងហើយកូននោះសេរី16អញ្ចឹងកាត់សោធរអញ្ចេះទៀនដែរយាយហើយនឹងចៅស្រីបានធ្វើហើយគាត់បែងចៃច្បាស់ហ៎គាត់បែងចៃច្បាស់អត់វាប្រឡំចៃឲ្យកូននេះមិនខ្ចីយាយដឹងយាយចៅដឹងចៅក្មួយដឹងក្មួយគាត់មុននឹងសោះគាត់មើលមុខសិនមើលយាយនេះអាយុប្រហែលអញសោះធោះអីយាយគាត់មើលទៅរឿងក្មេងទៀនរៀងរៀងលឺមករៀងលឺឲ្យវែងទៀនដែររៀងក្មេងទីចឹងណាទៀនដែរចៅស្រីបានធ្វើហើយរឿងមានកលាំងក៏យាយណានោះមកពីព្រលឹមបាញ់ឆើមកកញ្ចប់មកញ័រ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 ចូលមកប្រកែលោកលោកសោះធរទៅគាត់ចាប់ធរគាត់ឃើញមុខយាយរៀងញ័រញ័រចឹងមកដល់ដូចយាយមែនដែរយាយនេះចឹងចាប់ធរទៀនដែរលោកយាយបានធ្វើហើយអាត្មាមួយលោកគូមេគាត់ចេះដូចអស់សំណោចអីម្នាក់មុនដូចខ្លាំងហើយលះហាត់ហើយម្នាក់នេះដូចចង់ផត់ផត់មិនទេទាំងហើមហ្នឹងហើយគាត់បែងចែកច្បាស់ហាអត់មានឲ្យច្រឡំច្រឡំគ្នាទេញាតិញោមនឹងស្រឡាញ់អញ្ចឹងអាចារ្យវត្តសារាវ័នមានតែមួយហ្នឹងឯងចេះបែងចែកច្បាស់លាស់ហ្នឹងហើយអញ្ចឹងនិយាយអញ្ចឹងទេលោកយាយមែនលេចឲ្យទៅវិញទៅចំតាហ្នឹងឯងទៅមលឺហ្នឹងឯងនេះមើលឲ្យទៅអត់ទេបានតាហ្នឹងភ្ញៀវចូលគាត់អត់ដាច់ទេថ្ងៃមុនតាអត់នៅ3ថ្ងៃស្ងាត់ជ្រៀបញោមអត់មានទៀនដែលចៅស្រីបានធ្វើហើយអត់មានតែអត់មានហ្នឹងអត់មានគេចូលដែរញោមដាច់ចង្ហាន់អាត្មាដល់អញ្ចឹងឲ្យតាទៅវិញណាហ្នឹងហាអញ្ចឹងញោមញាតិទាំងអស់គ្នាត្រូវចេះព្រមចេះលំហោមណាញោមណាហ្នឹងមានពេលខ្លះទៀតដាច់ធัวក៏មានដែរញោមគាត់នោះបាញ់ទឹកអប់ក្អោបពេកមកឲ្យស្អាតភ្លឹងសស្គូទៀនដែលចៅស្រីបានធ្វើហើយហ៎លឿនហ៎លឿនលឿនមកហើយនេះគ្នាគាត់ដាច់ធរញោមភ័យពេកហ្នឹងហើយអញ្ចឹងញាតិញោមទាំងអស់គ្នានិយាយលេងទេណាញោមណានិយាយលេងទេអញ្ចឹងគឺនៅក្នុងពេលនេះសូមញាតិញោមជាអ្នកចេះគ្រប់ចេះព្រមពីពេលនេះទៅគ្រប់គ្រប់គ្នាអងសូមអនុមោទនាណាប៉ុណ្ណឹងបានហើយញោមចាប់ដើមធ្វើបុណ្យចាប់ដើមឈប់ធ្វើបាបចាប់ពីម៉ោងនេះទៅហើយចាប់ផ្ដើមឲ្យទៀនចាប់ផ្ដើមមានមេត្តាសង្គ្រោះគ្នាដោយធម៌ឲ្យបានច្រើនសូមកូនប្រុសស្រីទាំងអស់គ្នាថែរក្សាឪពុកម្ដាយឲ្យបានល្អគាត់នៅជាមនុស្សដ៏ត្រជាក់កូនចៅប្រុសស្រីសំណាងណាស់និងកូនវើនកូនភាកូនទុយកូនសុធុនកូនសុភរៀបកូនឡានកូនវើនកូនហ៊ីមនេះណាកូនហឹមហ្នឹងគឺថាហឹមអើគឺសូមឲ្យបានថែរក្សាលោកឪពុកអ្នកម្ដាយឲ្យបានល្អណាបានបន់ច្រើនណាទេវតាស្រឡាញ់តាមថែរក្សារស់ស៊ីអីក៏មានបានដែរពិសេសធ្វើបន់សង្ឃទានជូនអញ្ចឹងទៀត
ជាការបំពេញចំមកកន្លែងឪពុកម្ដាយចង់បានគឺចូលចូលចិត្តតបុននេះមនុស្សចាស់ហ្នឹងអញ្ចឹងថ្ងៃនេះសូមឲ្យប្រជជនអ្នកមានគុណទាំងពីរបានយឺនយូរសុខចម្រើនសុខសบายសុខភាពល្អពីពេលនេះតទៅកូនចៅទាំងអស់ឲ្យរកទទួលទានមានបានកាត់កាលវាគុំតជាតជុំសុខដំរមនាជំងឺរោគភាពជាតិទាំងបានបានសូមឲ្យបានបងវាជិះចេញឆ្ងាយទៅសុខចម្រើនសេរីសុខស្ដីហេងហេងភោគទ្រព្យទាំងឡាយកើតចូលមិនដាច់ក្នុងក្រុមគ្រួសារមួយនេះកំបីខានពុទ្ធបរិស័ទតាយាយប្រុសស្រីទាំងអស់គ្នាសូមមកជួបតែពរដល់ប្រសាទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភេណៈកំបីក្លៀងក្លៀតឡាយអងអស្ទើដល់ហើយឲ្យលឺទីមកកំបីក្លៀងក្លៀតឡាយអងអឺវាអញ្ចឹងឡើងនឹងអរគុណច្រើនព្រះធម៌ទេសនាមេឃក៏រៀងសតុំដែរហើយណាញោមហើយអញ្ជើញទៅបន់ថ្ងៃប្រមាណមិញថ្ងៃ30មិថុនាអញ្ជើញទៅទាំងអស់គ្នាណាញោមណាហើយបើថាមិនបានអញ្ជើញទៅទៀងឬក៏មិនទៀងបានអីមិនបានទេចូលបន់ឥឡូវឲ្យហើយទៅមកទៅអឺណោះទីស្រឡាញ់តែអឺហ្នឹងណាញោមហើយថាហ្នឹងនៅមុខលោកយាយណាំនេះស្រួលគាត់ចូលមុនគេទេណាណងអាចោបនខ្ញុំតបកត់ស្មារតីលេចអស់ហើយសូមមេត្តាជួយខ្ញុំណាហើយអាត្មាភាពសូមចោបនលោកតាចោបនលោកតាពុំទាំងណាចំនួនទឹកប្រាក់300,000រៀលចោបនលោកតាហើយលោកគ្រូមេកត់ចោ100,000អាត្មា300,000ទាំងអស់400,000 100កត់ទាំងចោបនលោកតាមកទទួលបច្ច័យណាទទួលបច្ច័យឈប់សិនចោបអេថប់អីបញ្ញាប់ណាមអសាធុសាធុអរគុណចុះបនកា10,000រៀលយាយសំបានសុខចម្រើនអាយុវែងណារំដួលអើយខ្មៅល្អណាស់ណាអរខណ្ណេះ10,000ដែរយាយណាចូលតបោកត់ណាម្ចាស់ថ្លៃសំបត្តិណាយ៉ាងណាសុខចម្រើនអាយុវែងហ៎យាយណាំចូលហើយយាយអើយយាយណាំប្រអាប់តចូលហ្នឹងអរចូលហើយបាទអរគុណច្រើនពធទេសនាសំដាយមកប៉ុណ្ណេះចប់ត្រឹមប៉ុណ្ណឹងដែរសង្ខេបពុទ្ធបរិស័ទទាំងអស់គ្នាជួបតែពររបស់ទាំងឡាយ5អាយុវណ្ណៈសុខៈពលៈនិងបដិភេណៈកំបីក្លៀងក្លៀតឡាយអងអាយ៉ាងធម្មទេសនានិតិតាពធទេសនាសំដាយមកប៉ុណ្ណេះចប់ត្រឹមប៉ុណ្ណឹងដែរសង្ខេបអេវ៉ាំង